វាទអី ឱវាទកូន យកឱវាទម៉ែហ្នឹងអត់ទេចុះ អញ្ចឹងរឿងវាសិតតែរឿង សិតតែរឿងហ្នឹង មែនទេ? បើមិនមែនរឿង មិនមែនព្រះអង្គឲ្យលោកមកបួសទេ មែនទេ? គ្រាន់តែរឿងនេះវាផ្សេងផ្សេងគ្នា មានល្អមើល មានមិនសូវល្អមើល មានមកកំសត់ មានមិនសូវកំសត់ បើសិតតែរឿងជីវិត រឿងគ្រប់គ្នា។ មើលដូចជាសានុសាមណេរចង់សឹក ម្ដាយប្រាប់ថា លោកកូន ម្ដាយបានលើកលោកកូនផុតពីរណ្ដៅផេះក្តៅហើយ ហេតុអ្វីក៏លោកកូនចង់ចុះមកក្នុងរណ្ដៅនឹងវិញ? ស្អីជារណ្ដៅ? គឺរឿងគ្រួសារហ្នឹងណា រឿងប្តី រឿងប្រពន្ធហ្នឹងណា រឿងកូន រឿងចៅហ្នឹងឯង។ ទទួលស្គាល់ការពិតទៅថា រឿងហ្នឹងវាចុះឯង។ ព្រះអង្គសម្ដែងហើយថា រុក្ខផលោបមាកាមា កាមទាំងឡាយឧបមាដូចជាផ្លែឈើ។ ពាក្យថាកាមទាំងឡាយ គឺរបស់ជាទីស្រឡាញ់ហ្នឹង។ ឥឡូវអាត្មាសួរញោមបណ្ឌិតថា មិនខ្វះទេមនុស្សដែលធ្វើអាក្រក់ក្នុងលោកនេះណា។ យើងទៅមើលគុកព្រៃសរបាត់ដំបងហ្នឹង មានគុកអត់? មាន។ ប៉ុន្តែសួរថា តើសម្រាប់ញោមបណ្ឌិតហ្នឹង មានទៅពិបាកចិត្តព្រោះអ្នកទាំងអស់នោះទេ? មានទេ? អត់ទេ។ ហេតុអីហ្នឹង? ព្រោះមិនមែនជាសាច់ញាតិ ព្រោះមិនមែនជាទីស្រឡាញ់។ អញ្ចឹងត្រូវដឹងថា សេចក្តីទុក្ខនេះ គឺកើតមកពីសេចក្តីស្រឡាញ់។ បើសេចក្តីស្រឡាញ់មិនមាន សេចក្តីទុក្ខក៏មិនមាន។ នេះជាការពិត មិនមែនឈប់ឲ្យស្រឡាញ់ទេ តែហេតុរបស់វានៅកាត់បង្កើយណា នៅកាត់បង្កើយ។ ឥឡូវយើងចូលទៅក្នុងរណ្ដៅហើយ យើងក៏នៅក្នុងរណ្ដៅហើយ ឥឡូវវារលាកជើងហើយ។ កាមគុណទាំងឡាយហ្នឹងណា ព្រះអង្គប្រៀបឧបមាម្យ៉ាងទៀតថា អង្គិរិកាសូបមាកាមា កាមទាំងឡាយឧបមាដូចជារណ្ដៅរងើកភ្លើង។ លោកពន្យល់ថា មនុស្សដ៏កំសោយម្នាក់ មានរាងកាយខ្សោយគ្មានកម្លាំង ហើយមានបរោះមានមមមពីរនាក់ ចាប់ក្រៀកបោះចូលទៅក្នុងរណ្ដៅហ្នឹង រើរួចទេ? រើរួចទេ? ណាមួយខ្លួនឯងអស់កម្លាំង អត់បាយ ហេវហត់ ហើយមានបរោះកម្លាំងពីរនាក់មមម ចាប់ដៃមកខាងម្នាក់បោះចូលទៅ សួរថារើរួចទេ? រើមិនរួចទេ គឺលទ្ធផលនៅក្នុងរណ្ដៅហ្នឹង ឡើងមកវិញមិនរួច ព្រោះមានបរោះមានធំធំកាន់ដបង មិនឲ្យយើងឡើងរួចទេ។ យ៉ាងណាមិញ ក្នុងស្ថានភាពរាល់ថ្ងៃនេះ ញោមឆេងមនិតក្តី ញោមដតីទៀតក្តី គឺនៅក្នុងរណ្ដៅនោះឯង គ្រាន់ថារណ្ដៅខ្លះអង្សាវាឡើងក្តៅខ្លាំង រណ្ដៅខ្លះអង្សាវាខ្សោយ វាមានពេលលលត់ មានពេលឆេះ តែមិនរលាកគ្មានទេ គឺត្រូវតែរលាកដូចគ្នា គ្រាន់តែក្តៅខ្លាំងនិងក្តៅតិច។ អ្នកដែលមិនរលាកទល់តែកុំចូលទៅក្នុង ដោយអាត្មាឯណែ គ្មានកូនណាធ្វើឲ្យអាត្មាយំទេ គ្មានប្រពន្ធឯណាទាចិញ្ចៀនពាក់ឡើយ ឃើញទេ? អញ្ចឹងមកថាលោកនឹងវាគ្មានចំណងនឹង វាអត់មានអ្នកណាចាប់ក្រៀកចូលចំមកចំណុចហ្នឹងណា ប៉ុណ្ណឹងឯងមិនសមមិនសុខទេ ចង់ឲ្យតែគេប្រើក្នុងលោក មែនទេ? មែនទេ? ទាំងអាត្មាទាំងអីហ្នឹងណា គេឲ្យសុខប៉ុណ្ណឹងហើយ មិនចិត្តតែចង់នឹងតែមក។ មានច្រើនឧបមាច្រើនប៉ុន្តែត្រូវទទួលស្គាល់ការពិតការពិតនេះគឺជាការពិតនឹងបាននិយាយម៉ែមុនណាចាំនិយាយកូនក្រោយហ្នឹងវាប៉ុនពេលវានៅតិចពេកទទួលស្គាល់ការពិតថាជីវិតនិងរឿងល្ខោនមិនខុសគ្នាទេជីវិតនឹងคล้ายជាជីវិតដែលមានបារមីគឺរាល់ជីវិតណាដែលជួបប្រទះនៅរឿងអាក្រក់ត្រូវចាំដូចជាព្រះវេស្សន្តរអ្វីដ៏អស្ចារ្យរបស់ព្រះវេស្សន្តរគឺត្រង់ដែលមានជូជកមកសុំកូនឃើញទេត្រង់ដែលមានឥន្ទព្រាមមកសុំប្រពន្ធភាពអស្ចារ្យរបស់ខន្តិវាទីតបោះគឺត្រង់ដែលស្ដេចកលាពុមកកាត់ជើងកាត់ដៃកាត់ច្រមុះកាត់ត្រចៀកហើយលោកអត់ទ្រាំបាននោះឯងគឺជាភាពអស្ចារ្យរបស់ខន្តិវាទីតាបោះស្អីទៀតភាពអស្ចារ្យរបស់ព្រះមហោសថគឺដោយមានអាចារ្យប្រហែលខូចនោះដែលចេះតែរកវិធីសាស្ត្រដើម្បីចង់ឈ្នះព្រះមហោសថនិយាយសរុបរួមភាពអស្ចារ្យរបស់ពុទ្ធដោយសារមានមាយល់ទេយល់ថាម៉េចហ្នឹងយល់ថាយ៉ាងភាពអស្ចារ្យរបស់វីរៈបុរសគឺដោយសារធ្វើអ្វីមួយដែលគេគិតថាធ្វើមិនបានឃើញទេឧទាហរណ៍ដូចមហាត្មកន្ធីក្តីស្អីក្តីអ្នកណាដែលអស្ចារ្យក្នុងលោកហ្នឹងគឺធ្វើនៅអ្វីដែលគេគិតថាធ្វើអត់កើតហើយស្រាប់តែធ្វើកើតនឹងទៅជាមនុស្សអស់ចាហ្នឹងហើយសូក្រាតខ្មែរឮប្រវត្តិតមកថាទៅធ្វើការពេលព្រឹករាល់ព្រឹកហ្នឹងគាត់តែញឹមហើយសួរតែញឹមរឿងអីអាញឹមបានប្រពន្ធជេដល់ថ្ងៃមួយទៅធ្វើការទៅមុខស្ងួតដល់ស្ងួតហ្នឹងមិត្តភក្តិសួរម៉េចប្រពន្ធឈឺប្រពន្ធជេខ្លាំងថ្ងៃហ្នឹងប្រពន្ធអត់ជេហើយបានមិត្តភក្តិថាបានអាប្រពន្ធអត់ជេគួរតែសប្បាយចិត្តដល់ប្រពន្ធអត់ជេមុខស្ងួតអ្នកឯងមិនយល់ទេនៅពេលដែលប្រពន្ធខ្ញុំស្រែកជេរខ្ញុំលឺខ្ញុំដឹងថានាងសុខភាពល្អហើយបានជេរខ្ញុំបានឥឡូវនាងអត់ជេរមកពីនាងឈឺអាមនុស្សនៅស្រែកជេរគេកើតមានឈឺអីមែនទេយល់អត់ហ្នឹងហើយម្យ៉ាងទៀតបានប្រពន្ធជេរទៅខ្ញុំដឹងចិត្តរបស់ខ្ញុំនឹងទ្រាំបានប៉ុណ្ណាតើប្រពន្ធឈប់ជេរខ្ញុំពិបាកចិត្តដឹងទៅវឹកហាត់មួយណាទៀតហ្នឹងហើយដូច្នេះរាល់រឿងទាំងឡាយក្នុងជីវិតរបស់យើងប្រសិនបើយើងចេះទទួលស្គាល់ការពិតយើងកុំប្រើពាក្យថាទ្រាំអាទ្រាំហ្នឹងវាឈឺចិត្តណាស់ទ្រាំពាក្យទ្រាំហ្នឹងវាឈឺចិត្តណាស់ប៉ុន្តែនិយាយពីការព្រមវិញអាហ្នឹងទៅធូរអញ្ចឹងណានិយាយពីការព្រមទៅធូរតែបើនិយាយពីទ្រាំគឺឈឺចិត្តណាតែទ្រាំគឺឈឺចិត្តទ្រាំអឹសអះក្នុងចិត្តពិបាកចិត្តអាហ្នឹងមិនមែនជាវិធីទេថ្ងៃណាមួយវាទ្រាំមិនបានវាទៅជារឿងស្អីណានៃទៀតតែការរៀនទទួលការពិតថាវាអញ្ចឹងឯងណាហើយសិក្សាមើលទៅថាក្នុងពិភពលោកហ្នឹងមាននរណាដូចខ្ញុំអញ្ចឹងទេវាអាចអ្នកមានអ្នកយ៉ាប់ជាងយើងទៅទៀតហ្នឹងទោះតែសិក្សាអញ្ចឹងថាវាអាចមានអ្នកយ៉ាប់ជាងយើងទៅទៀតអានឹងទឹកធូរមកវិញណាទឹកធូរមកវិញយើងនៅមានអ្វីគ្រប់យ៉ាងដែលយើងនៅត្រូវការយើងនៅអាចសម្រេចការងារបាននៅមានដៃនៅមានជើងនៅមានសុខភាពនៅមានភ្នែកនៅមានត្រចៀកមានមនុស្សជាច្រើនក្នុងលោកនេះអត់មានរបស់ទាំងនោះទេហ្នឹងនៅមានមនុស្សជាច្រើនក្នុងលោកនេះអត់មានផ្ទះសម្បែងទេនៅមានមនុស្សជាច្រើនក្នុងលោកនេះដើរដេកតាមចិញ្ចើមថ្នល់នៅមានមនុស្សជាច្រើនក្នុងលោកនេះត្រូវទទួលអំពើអយុត្តិធម៌អញ្ចឹងបើយើងគិតទៅយើងនៅប្រំបើជាងគេច្រើនណាស់មែនទេគិតឲ្យធូរដូចអាត្មាអញ្ចឹងមិនអាត្មាមិនចេះស្រឡាញ់ប្រពន្ធឯណាតែអាត្មាតែងតែមានឧទាហរណ៍ក្នុងចិត្តអាត្មាថាណែបើសានសជាអីសឹកទៅគេឲ្យប្រពន្ធមែនប៉ុន្តែបានតែមួយយប់ងាប់ តែបើនៅលោកចឹងគេឲ្យរួម30ឆ្នាំទៀតដើម្បីធ្វើការងារហ្នឹងឥឡូវទៅយកប្រពន្ធនៅឧទាហរណ៍ចឹងជួនកាលអបសុំម្ដងគិតថាណែបើសឹកទៅវិញគេឲ្យដាច់ជើងប៉ុន្តែគេឲ្យប្រពន្ធ3បើនៅហ្នឹងគេនុកឲ្យអវយវៈគ្រប់ទាំងអស់ឥឡូវសុកចិត្តដាច់ជើងទៅបានប្រពន្ធឬក៏សុកចិត្តនៅអញ្ចឹងនៅការឧទាហរណ៍ប្រៀបធៀបធ្វើឲ្យជីវិតយើងនឹងទ្រាំទទួលស្គាល់ការពិតហ្នឹងហើយរឿងនឹងរឿងពិតពីព្រោះល្ខោនដើរតួវាទាល់ដល់អាកន្លែងយើងវាត្រូវធ្វើអញ្ចឹងល្ខោនជីវិតហ្នឹងណាញាតិញោមមើលសំបីតែយើងមើលរឿងវីដេអូជួនកាលយើងគិតថាមិនសមសោះតួអានោះអាក្រក់ដល់មិនសមសោះតាមពិតគេដឹងអស់ហើយជីវិតនឹងវាសមទៅអញ្ចឹងហើយបើធ្វើកន្លែងនឹងមិនសមអញ្ចឹងរឿងនឹងមិនល្អមើលទេឥឡូវដំណាក់កាលរឿងដល់រឿងអ្វីក៏ជាការពិតដែរសម្រាប់ជីវិតរបស់យើងនឹងអញ្ចឹងនឹងសម្រាប់អ្នកម៉ែនឹងគឺថាព្រមអញ្ចឹងទៅព្រមអញ្ចឹងទៅហ្នឹងហើយយ៉ាងណាក៏គ្រាន់បើជាងអាត្មាដែរហ្នឹងហើយរៀនព្រមទទួលស្គាល់ការពិតហើយរៀនប្រៀបអញ្ចឹងឧទាហរណ៍ថាឥឡូវកូនធ្វើអំពើអ្វីយើងគិតថាវាអាក្រក់ណាស់សម្រាប់យើងក៏ប៉ុន្តែវាមានអំពើអាក្រក់ជាងនឹងទៅទៀតដែលកូនមិនទាន់បានធ្វើទេមែនទេណែឧទាហរណ៍ថាឥឡូវថ្ងៃហ្នឹងកូនធ្វើប៉ុណ្ណឹងចុះបើធ្វើអាក្រក់ជាងហ្នឹងរវាងអំពើពីរហ្នឹងឧទាហរណ៍ថាថ្ងៃហ្នឹងកូនធ្វើប៉ុណ្ណឹងចុះអំពើអាក្រក់ជាងហ្នឹងនោះគេឲ្យយើងជ្រើសរើសយកមួយឲ្យកូននឹងធ្វើមួយណាយើងពិតជាឲ្យធ្វើប៉ុណ្ណឹងហ្នឹងហើយហ្នឹងចឹងនឹងព្រមទទួលស្គាល់ការពិតប៉ុន្តែមិនមែនព្រមនឹងព្រមត្រង់អឹសអះទេណារៀនស្ដាប់សិក្សាបន្ធូរឲ្យវាធូរមកវិញថាជីវិតវាមិនមែនជាការចងសម្ព័ន្ធគ្នាគ្រប់ជាតិទេមិនយូរប៉ុន្មានឡើយអាយុប្រហែលហើយយូរប៉ុន្មានហើយហ្នឹងហើយមិនយូរប៉ុន្មានឡើយយើងនឹងលាចាកពីពិភពលោកនេះហើយកូនក៏អ្នកដតីដែរកុំភ្លេចណាកូនក៏អ្នកដតីដែរតែឥឡូវនេះគេឲ្យយើងជួបគ្នាជាម៉ែជាកូនថែរក្សាគ្នាទៅក៏ប៉ុន្តែយើងត្រូវដឹងថាកូនយើងពីជាតិមុនមកមិនដឹងទៅណាទេទៅពីនេះទៅក៏មិនដឹងអ្នកណាទៅណាដែរគ្រាន់តែជាសាលាសំណាក់មួយដើរជួបគ្នារក្សាគ្នាទៅចេញពីនឹងរៀងខ្លួនអំពើកម្មរៀងខ្លួនជាម្ដាយក៏ត្រូវតែមានមេត្តាធម៌ចំពោះកូនក៏ប៉ុន្តែមិនអាចធ្វើឲ្យកូននឹងសម្លាប់កុសលធម៌របស់យើងបានទេពីព្រោះយើងត្រូវធ្វើដំណើរទៅទៀតទាំងអស់គ្នាជាប្តីជាប្រពន្ធរក្សាគ្នាទៅដោយធម៌ក៏ប៉ុន្តែយើងនឹងត្រូវលាគ្នាដោយប្រកបណាស់ឧទាហរណ៍អាត្មាធ្លាប់ស្គាល់ញោមឆេងអៀងកាលអាត្មាមកពោធិ៍សាត់ដំបងស្វាមីគាត់នៅមិនរួមគ្នាធ្វើការងារអីលុយកាក់ប្រហែលយើងមិនដឹងគ្នាណាត្រូវឲ្យកូនណាត្រូវទុកណាត្រូវធ្វើអីណាត្រូវធ្វើអីមិនជំនុំគ្នាយើងកាលនោះមែនអត់ដឹងគ្នាទាំងអស់ជួយគិតជួយបារម្ភប៉ុន្តែក្រោយពីគាត់លាចាកទៅសួរថាតើគាត់មានពេលមកព្រួយសម្រាប់កូនទៀតទេអត់ទេពេលស្លាប់គឺជាពេលអស់កម្មសិទ្ធិពេលស្លាប់គឺជាពេលអស់កម្មសិទ្ធិអស់សិទ្ធិអស់ឫទ្ធិអស់អំណាចព្រះរាជាក៏ដោយគ្មានអ្វីជារបស់ខ្លួនទេយុត្តិធម៌ណាស់ត្រង់ចំណុចនេះអ្នកមានអ្នកក្រចឹងបានសង្គមជិះជាន់គ្នានឹងយើងមិនបាច់ភ័យមិនបាច់អទេអ្នកកំពុងតែឈ្នះគេនឹងក៏កំពុងតែឆ្លក់វង្វេងគាត់កំពុងតែភ្លេចខ្លួនកំពុងតែកើតជំងឺចូលមួយដែលគួរឲ្យអាណិតពីព្រោះលទ្ធផលចុងក្រោយនៃមនុស្សទាំងឡាយស្មើនឹងមន់ជលតែប៉ុណ្ណោះនៅពេលដែលជលឈ្នះគេគេទុកបញ្ជលតទៅទៀតចឹងទៅប៉ុន្តែកុំភ្លេចថាមានថ្ងៃមួយដែលកម្លាំងខ្សោយចូលឆ្នាំងដូចគ្នាមែនឬមែនអត់មានចំណែកអីចំណេញសម្រាប់មន់ទេមន់គ្មានប្រាក់ខែទេឈ្នះគេឲ្យទឹកគេឲ្យចំណីគេឲ្យនោះមិនមែនឲ្យសម្រាប់ហឺហាទេឲ្យសម្រាប់ជលតទៅទៀត។ កម្លាំងកិលេសដែលប្រើមនុស្សទាំងឡាយទៅជិះជាន់គេហ្នឹងណាគឺឲ្យកម្លាំងចិត្តដើម្បីមនុស្សហ្នឹងធ្វើបាបគេតទៅទៀតតែទីបំផុតចំណេញគឺមច្ចុរាជមែនឬមែនដូច្នេះគិតដល់ចំណុចត្រង់នេះញាតិញោមកូនក៏អ្នកដតីដែរប្តីក៏អ្នកដតីសុទ្ធហ្មងហ្នឹងហើយកូនក៏អ្នកដតីប្តីក៏អ្នកដតីប្រពន្ធក៏អ្នកដតីប៉ុន្តែការសង្គ្រោះគ្នាដោយតួនាទីនឹងត្រូវតែមានមិនស្ដាប់អាត្មាអញ្ចឹងយល់ច្រឡំអូអញឈប់កូនទាំងអស់អូអានឹងប្រតិកម្មធរហើយនោះស្ដាប់អត់យល់ហ្នឹងហើយពាក្យថាកូនក៏អ្នកដតីប្តីក៏អ្នកដតីគឺត្រង់ដែលថាទីបំផុតគ្មានអ្នកណាជួយអ្នកណាបានទេកូនក៏ដោយកូនម្ដាយក៏ដោយម្ដាយត្រង់នេះឯងជាការសម្ដែងអនត្តាធម៌សត្វលោកមានកម្មជារបស់ខ្លួនជួនកាលកូនមិនស្ដាប់យើងណាអាចមានកម្មពីវេរានឹងគ្នាពីមុនដែលយើងធ្លាប់ធ្វើអីកូននឹងធ្លាប់កើតជាស្អីដែលមិនពេញចិត្តនឹងទង្វើរបស់យើងដូចវាសន្សំអាទង្វើដែលវាមិនពេញចិត្តហ្នឹងមកកើតជាកូនហ្នឹងគឺពេញចិត្តទៅកំទេចម៉ែនឹងតែមកមានរឿងពិតមួយនៅខេត្តណាទេអញ្ចេះរឿងហ្នឹងរឿងឥឡូវនេះណាមិនមែនរឿងពីមុនទេរឿងសម័យឥឡូវនេះមានប្តីប្រពន្ធប្តីធ្វើទាហានស័កប្រមាណនេះផឹកស្រាវ័យធ្វើបាបប្រពន្ធដល់វ័យធ្វើបាបប្រពន្ធទៅនិយាយពីបងថ្លៃរបស់ប្តីហ្នឹងគឺត្រូវជាបងស្រីបង្កើតរបស់ប្រពន្ធនោះអាណិតប្អូនពេកវ័យប្រពន្ធម្ដងសិតតែបិទទ្វារវ័យពីណាបើកទ្វារក៏មិនបានដែរជួយមិនបានដែរបានបងស្រីនេះបងស្រីថ្លៃត្រូវជាបងរបស់ប្រពន្ធហ្នឹងគោះទ្វារមើលបើកទ្វារភ្លេចសោអត់មានអីចូលផ្ទះក៏បើកឲ្យគាត់កាន់អនុទ្វារប៉ុណ្ណាណីដល់តែបងថ្លៃហ្នឹងបងថ្លៃប្រុសបើកទ្វារមកដាក់មកដបងចំកញ្ចឹងកទៅសន្លប់ដឹងខ្លួនវិញអត់មកទេទៅប្រទាយទៅផឹកស្រាឡើងស្វឹងនាំទាហាន 2 3 នាក់ជិះឡានមកថាមកបាញ់បងថ្លៃហ្នឹងឲ្យងាប់មកអាឡានវាស្វឹងខឹងផងក៏បើកកលាប់ងាប់ទៅដល់តែងាប់ទៅវាមកកើតកូនបងថ្លៃនោះមកចាប់ជាតិជាកូនរបស់បងថ្លៃដែលខ្លួនឯងកំពុងតែស្អប់ហ្នឹងណានិយាយតាំងពីកើតមកដឹងក្តីបន្តិចបន្តួចមកនិយាយពីលួចលុយម៉ែចាយថាវាសប្បាយចិត្តណាស់ពីណាទៀតឲ្យលុយចាយមិនសប្បាយហើយនិយាយអីទោះបីជាម៉ែនិយាយត្រូវមិនក៏ចង់តែប្រឆាំងដែរអញ្ចឹងណានឹងកម្មពីវេរាប៉ុន្តែក្រោយមកគាត់ដឹងខ្លួនហើយធំតិចទៅបានស្ដាប់ធម៌ស្អាតអាពីកម្មផលអីចឹងទៅចាំជាតិណាគាត់នឹងចាំជាតិអញ្ចឹងបើវាខឹងណាស់នោះណាហ្នឹងហើយមិនដឹងថាម៉ែមានគុណអីខឹងតាំងពីជាតិមុនមកម៉ែហើយនិយាយប្រាប់មិត្តភក្តិអញ្ចឹងបើគេឲ្យលុយចាយមិនសប្បាយតែបើលុយម៉ែឲ្យចាយអត់សប្បាយទៀតតែបើលួចម៉ែចាយទៅសប្បាយវាចេះទៀតណាអស់ចាទេអស់ចាទេហ្នឹងហើយសំមុខហើយដូចប្របាទពឹមពិសានេះត្រូវរឿងឲ្យថែមលុយហ្នឹងហើយនឹងវាមានរឿងរ៉ាវពីមុនដូចប្របាទពឹមពិសាហ្នឹងណាពីមុនធ្លាប់មានបាបកម្មពាក្យបែកជើងចំទីកំរាលទីបច្ចេដីហើយកាលនោះប្របាទជាសតុនឹងជាអាមាត្យតូចតាចមិនពេញចិត្តនឹងទង្វើរបស់ព្រះរាជាត្រូវព្រះរាជាដាក់ពិន័យទៀតអញ្ចឹងគុំគួនជាមួយព្រះរាជាចុងបញ្ចប់បានមកកើតជាកូនរបស់ប្របាទពឹមពិសាឃើញទេតាំងពីចាប់កំណើតមកម្លេះតាមយល់សពគ្រូបានទូទាឲ្យថាកូននេះនឹងមានគ្រោះចង្រៃដល់បិតាអញ្ចឹងហើយបិតាមិនព្រមឲ្យគេសម្លាប់ទេគេចង់សម្លាប់ចោលម្ដាយរបស់អាជាសតុនឹងធ្លាប់ទៅលោតបំបោកខ្លួននៅក្បែរភ្នំកិច្ចកូនឲ្យកូននឹងងាប់ទៅកុំឲ្យកើតមកសត្រូវជាមួយមេដាបិតាប៉ុន្តែវាមិនងាប់ត្រូវកើតមកបិតាមិនឲ្យសម្លាប់ទៀតធំទៅឃើញទេ ចាញ់ការញុះញង់របស់ទេវទត្តសម្រាប់បិតាទល់តែបានបិតានឹងខំឲ្យគេដាក់ឈ្មោះថាអជាតសតុប្រែថាមិនអាចកើតជាសត្រូវនឹងបិតាទេណាអជាតសតុសតុនឹងសត្រូវអជាតគឺមិនកើតជាមានន័យថាមិនមែនសត្រូវគឺជាមិត្តកើតមកក្នុងនាមជាមិត្តមិនតាមឈ្មោះទេបាបកម្មមកត្រូវសម្រាប់បិតាហើយមិនដែលដឹងថាឪពុកនឹងស្រឡាញ់ទេបទេវតតញុះញង់ឲ្យតដើមរាជទៅសួរបិតាបិតាហ្នឹងកូនហើយបិតាមានទុកឲ្យពីណាទុកឲ្យតកូនហ្នឹងណាក៏លែងចង់សម្លាប់ទៀតដែរទៅជួបទេវទត្តទេវទត្តញុះញង់ទៀតអូអ្នកឯងចាំដល់គាត់ងាប់អីអាយុយើងប្រហែលមុំតែបិតាអស់ជីវិតឯងចាស់អស់ហ៎តែប៉ុណ្្នឹងទៅក៏ចាប់ដើមសម្លាប់មែនទែនហ្មងសម្លាប់ដល់តែសម្លាប់ឲ្យឡើងសោយរាជមនុស្សយើងមិនតន់ដឹងខ្លួនទេនៅពេលហ្នឹងមិនតន់ដឹងខ្លួនថាម៉ែឪស្រឡាញ់ទេដល់តែពេលមានកូនខ្លួនឯងទើបដឹងអ្នកខ្លះណាគឺបបាជាសតុនេះឯងព្រោះមនុស្សច្រើនតែកើតមកជាមួយមោហៈមិនចេះប្រៀបធៀបមិនចេះឧទាហរណ៍ខ្លួនឯងថាឥឡូវក្នុងនាមអាត្មាអញជាកូនអញមិនស្ដាប់ម៉ែឪមិនដឹងថាម៉ែឪគាត់ពិបាកប៉ុណ្ណាចុះបើថ្ងៃក្រោយអញជាម៉ែឪមានកូនដូចអញអញ្ចឹងមានកូនដើរទៅលេងមានកូនបំផ្លាញអញវិញតើក្នុងនាមអញជាឪពុកជាម្ដាយនឹងយ៉ាងណាមនុស្សកាលណាបើមិនចេះត្រង់ចំណុចនេះគឺតែងតែប្រព្រឹត្តតាមអំណាចចិត្តមិនមែនគ្រប់គ្រងចិត្តទេគឺប្រព្រឹត្តតាមអំណាចចិត្តខូចសម្បូរណាមិនថាតែកូនក្នុងក្រុមគ្រួសារទេជាលោកសង្ឃក៏ដោយជាសិស្សក៏ដោយគឺថាបណ្ដោយតាមចិត្តស្រឡាញ់ជួនកាលអត់ស្ដាប់គ្រូទេគឺមនុស្សនឹងល្ងងត្រង់ថាមនុស្សនេះអត់តន់ចេះគោរពតួនាទីទេថ្ងៃក្រោយតើនឹងអាចឲ្យជាអ្នកដឹកនាំគេម្ដេចនឹងបានពីព្រោះសូម្បីតួនាទីជាសិស្សមួយធ្វើអត់កើតថ្ងៃក្រោយនឹងក្លាយជាឪពុកម្ដាយល្អគេមិននឹងបានសូម្បីតែតួនាទីកូនធ្វើអត់កើតមកពីមិនចេះឧទាហរណ៍មិនចេះធ្វើការប្រៀបធៀបព្រះអង្គសម្ដែងបគាថានឹងថាណដ្ឋិអត្តសមੰពេមੰបុគ្គលគ្មានស្រឡាញ់អ្វីជាងការស្រឡាញ់ខ្លួនឡើយអត្តានੰឧបមាកត្វាដូច្នេះមនុស្សត្រូវតែមានការឧបមាមកខ្លួនឯងថាតើក្នុងចិត្តអ្នកដទៃគិតយ៉ាងម៉េចចុះបើអាត្មាអញក្នុងតួនាទីដូចជាអ្នកដទៃហើយអ្នកមិនស្ដាប់បង្គាប់ដូចជាអាត្មាអញនឹងតើអាត្មាអញពេលនោះនឹងទៅជាយ៉ាងណាចម្រៀងមួយគេច្រៀងថាអូនឯងកុំសើចបងណាប្រយ័ត្នពីឆ្លងបានបងធ្វើប្តីប៉ុន្តែកែបរោទៅថាប្រយ័ត្នពីឆ្លងម្ដងម្នាក់ទេមែនទេអញជាសតុអញ្ចឹងឯងដល់ពេលមានកូនធម្មតាពូជស្ដាច់គឺខ្ពង់ខ្ពស់ណាស់នៅពេលដែលបរិភោគសោយអាហារមិនអាចឲ្យរះចូលជាមួយមិនអាចឲ្យសត្វតិរិឆានចូលជាមួយប៉ុន្តែប្របាទជាសតុមានបុតមកស្រឡាញ់បុតនោះបុតនឹងអាចយកអាហារទៅបន្លែងលេងជាមួយឆ្កែអត់ថាអីប៉ុន្តែបើគិតពីការប្រកាន់ស្ដាច់ប្រកាន់ណាតែដោយសារស្រឡាញ់កូនមិនប្រកាន់កូនម្ដាយតែមេដារបស់ជាសតុមើលមុខប្របាទជាសតុបើជាសតុក៏និយាយរំលឹកធ្លាប់ថាមើលអីបត់ទូមង្គមក្មេងវាមិនដឹងអីចឹងហើយបាច់ប្រកាន់ពេកទេនិយាយចឹងបានប៉ុណ្ណេះម្ដាយក៏រំលឹកបត់ការដែលបត់អនុគ្រោះដល់កូនរបស់ខ្លួននេះធ្វើឲ្យមេដានឹកឃើញរឿងមួយមិនមែនមេដាប្រកាន់ទេគ្រាកាលមួយបិតារបស់បុត្រព្រោះតែស្រឡាញ់បុត្រដឹងថាព្រះអង្គបានធ្វើអីចំពោះបុត្រទេធ្វើអីសួរទៅដូចអត់ដឹងណាវាមិនដឹងមែនគ្រាមួយបិតារបស់អ្នកក្នុងរោងវិនិច្ឆ័យកំពុងតែប្រជុំមន្ត្រីធំធំពេលនោះគាត់បុត្រនឹងកើតដំនួចពឹសនៅចុងកញ្ចក់ដៃបុត្រយំទាំងយប់ទាំងថ្ងៃគ្មានអាណាលួងបាត់ទេមេដាក៏យកទៅថ្វាយបបិតាអាណិតបុត្រពេកក៏យកម្រាមដៃរបស់បុត្រដែលកំពុងមានដំនួចពឹសបៀមនៅក្នុងប្រអប់របស់ព្រះអង្គហើយបើដកចេញបុត្រនឹងយំបើដាក់បៀមជាប់នឹងប្រអប់របស់ព្រះអង្គបុត្របាត់យំគឺបៀមរហូតទល់តែខ្ទុះហ្នឹង បែកចេញពីចុងម្រាមដៃរបស់បុត្រហើយព្រះអង្គលេបទាំងអស់សួរថាតើបិតារបស់បុត្រស្រឡាញ់បុត្រទេអ្នកឮពាក្យប៉ុណ្ណេះបបាជាសតុដូចគេយកញញួរមកដំចឹងវាអត់ដែលដឹងថាបិតាស្រឡាញ់អញសោះដល់តែមេដានិយាយចឹងមកបានដឹងថាបិតាស្រឡាញ់ខ្លួនឯងណាស់ហេតុអីបានខ្លួនឯងត្រូវសម្លាប់បិតាឃើញទេតាំងពីនោះមកបបាជាសតុដេកមិនលក់ធ្វើអីក៏មិនកើតវឹកបដិសារីជេរស្ដីរហូតឲ្យគេទៅរកសមណៈនេះសមណៈនោះដើម្បីដោះស្រាយផ្លូវចិត្តរបស់ខ្លួនឯងទីបំផុតបានជួបព្រះសម្មាសម្ពុទ្ធទើបបានស្ងប់ចិត្តធ្វើបុណ្យធ្វើទានមកដូច្នេះកូនទាំងឡាយដែលព្រះអង្គសម្ដែងថាកតញ្ញូតាធម៌ជាការក្រព្រោះដោយអវិជ្ជាបិទបាំងចំណាំមើលចុះបើកូនណាឧស្សាហ៍សួរពីប្រវត្តិខ្លួនឯងកាលពីនៅតូចកូននោះនឹងទៅជាកូនដឹងគុណតែបើមិនដែលរំលឹកឲ្យម៉ែឪនិយាយពីខាងតូចនោះកូនយ៉ាងម៉េចខ្លះមនុស្សនោះមិនដឹងគុណមេដាបិតាទេពីព្រោះអីសេចក្តីល្អរបស់មេដាបិតាដែលធ្វើចំពោះខ្លួនភ្លេចអស់ទៅហើយគ្មានញ៉ាំទេកាលនៅតាំងកូនងាតាំងនៅពីក្រហមតាំងនៅឈឺប្រហែលដងអីដឹងហ៎មិនដឹងទេភ្លេចអស់ហើយឥឡូវនេះតើអ្នកណាដែលល្អចំពោះខ្លួនឯងអាចថាមិត្តភក្តិខាងក្រៅល្អចំពោះយើងជាងសម្រាប់កូនទាំងឡាយពីព្រោះឪពុកម្ដាយពេលដែលយើងធំឡើងមិនមានភាពបណិបណៈជាមួយយើងទៀតទេឥឡូវទៅរកស៊ីឥឡូវទៅលក់ដូរឥឡូវទៅរកលុយចិញ្ចឹមកូនអត់មានផ្អៀកផ្អែមល្ហែមអត់មានការថ្នាក់ថ្នមចាញ់មិត្តភក្តិចាញ់ស្រីស្នេហ៍ទេមែនឬមែននិយាយឡើងស្អកក៏មែនមួយម៉ាត់ឆ្លើយស្ដាប់យល់ទេមានរឿងអីទេមនុស្សយើងសិតតែមនុស្សល្អទាំងអស់គ្មាននរណាអាក្រក់ទេតែអាក្រក់ដោយសារមានអវិជ្ជាបិទបាំងញាតិញោមឧទាហរណ៍អញ្ចេះមនុស្សដ៏ជានាមម្នាក់នៅពេលដែលខ្មោចចូលទៅជាមនុស្សនិយាយអត់ដឹងអីដើរវៃគេវៃឯងតើយើងគួរខឹងមនុស្សហ្នឹងឯងតាមធម្មតាមនុស្សហ្នឹងល្អណាស់តែដល់តែខ្មោចចូលក៏និយាយអត់ដឹងអីជាកូនរបស់យើងឧទាហរណ៍តើយើងគួរធ្វើម៉េចចំពោះកូនហ្នឹងយើងអត់មានត្រូវបន្ទោសត្រូវជេរប្រមាថទេមានតែអាណិតមនុស្សណាកាន់តែធ្វើអាក្រក់មនុស្សនោះកាន់តែគួរឲ្យអាណិតពីព្រោះជាមនុស្សមានបញ្ហាតាមពិតមនុស្សល្អគ្មានអីគួរឲ្យអាណិតទេញាតិញោមមែនណាដូចព្រះសម្មាសម្ពុទ្ធគ្មានអីគួរឲ្យអាណិតព្រះអង្គវាមានត្រឹមតែជ្រះថ្លាតែទេវទត្តទៅគួរឲ្យអាណិតមែនឬមែនរវាងទេវទត្តនិងព្រះសម្មាសម្ពុទ្ធតើអ្នកណាដែលយើងគួរអាណិតទេវទត្តទៅគួរឲ្យអាណិតរវាងអ្នកឈឺនិងអ្នកជាណាគួរឲ្យអាណិតអ្នកឈឺដូច្នេះរវាងអ្នកអាក្រក់និងអ្នកល្អគួរឲ្យអាណិតគឺអ្នកអាក្រក់ទេយើងកុំខឹងគ្នាកំពុងតែយ៉ាប់ទៅខឹងអើយមែនអត់មែនចាប់អីចឹងណាការសម្ដែងពធទេសនាមួយម៉ោងជាងមកប៉ុណ្ណេះសំគួរដល់ដល់ពេលវេលានឹងបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុបន្តទៅយើងរាប់បាតហ្នឹងប្រាក់បូជាពធទេសនាហ្នឹងទុកប្រវត្តិណាបច្ច័យ4លោកពេលរាប់បាតណាសូមអនុមោទនាជាបឋមសូមនមស្ការថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យគឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាសពកាលទាំងពួងធ្វើនៅការរាប់អានកណាគ្រប់ព្រះអង្គមនពោពោះញាតិញោមជាម្ចាស់គេហដ្ឋានជាពិសេសបាសកតែកំពុងតែមានអាពាធប្រចាំកាយបាទថ្ងៃនេះ